ចៅក្រម បីទឹក ត្រៀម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 ប្រុងព្រៀបប្រកួត Dragon គុនខ្មែរគូមរតនដើមប្រាក់លៀនវគ្គផ្ដាច់ប្រត់ទឹកទី1 ទឹកទី1សម្រាប់កីឡាករទាំងពីរម្ចាស់ជើងឯកនឹងរកឃើញក្នុងពេលបន្តិចទៅនេះចូលមកផ្ដើមភ្លាមសុកសែនទាត់ជើងស្ដាំមួយតែម្ដងបោះកណ្ដាប់ដៃថៃវាទាត់ជើងស្ដាំមួយទៀតពីសុកសែនឈើតប្រាក់កាក់ធាក់ច្រកទល់មួយអាយ៉ាទៀតរៀងខ្លួនបាទទៀតរៀងខ្លួនអើបើជើងនេះធ្ងន់បោះជង្គង់ស្ដាំថៃកណ្ដាប់ដៃស្ដាំទៅវិញទាត់ជើងក្រោមសងកណ្ដាប់ដៃស្ដាំពីសុកសែន បោះជើងស្ដាំមួយចំចំជើងលោកនួនវិធីគួរដៃឲ្យវាយបន្តទៀតវាយបន្តទៀតបោះដៃស្ដាំទាត់ជើងក្រោមអាយ៉ាយ៉ាយ៉ាអាយ៉ាបង្វិលប្រជុំបង្វិលប្រជុំបង្វិលអ្នកណាវាយមុតបោះជង្គង់ស្ដាំមួយលោកនួនវិធីបបាយសិនជើតប្រាក់កាមង្គលក្រហមបោះជើងស្ដាំមួយពីសុកសែនអាយ៉ា មកជើងប៉ើងមកជើងប៉ើងជាតិមែនតានជាតិដូច Dragon ចឹងអីអើយជាតិដូច Dragon ជាតិដូច កស Dragon 1 អ៊ី 2 3 3 4 4 5 5 6 7 8បុកបុក រាប់ដល់8រាប់ដល់8ពីលោក បន្តការប្រកួត រាប់ដល់8ទាត់ជើងស្ដាំបន្តមកទៀតសុកសែនដូរដូរទាត់ជើងស្ដាំបន្តទៀតអោបអោបជាប់អោបជាប់ហើយអោបជាប់អោបជាប់បោះជង្គង់លោកអញ្ញាកដាបបែកសិន ប្រកួតជាបន្តទៀតចូលទៅគៀកម្ដងខ្ជិលនៅឆ្ងាយមិនចង់ឲ្យទាត់ជើងជាបន្តកាច់ប្រពើផ្ដួលតែម្ដងបាទអោបជាបន្តទៀតបោះជង្គង់ឆ្វេងសងស្ដាំមកវិញសុកសែនដូរជង្គង់គ្នាជាមួយជនប្រាកាពំពិលលោកអញ្ញាកដានួនពធីគន់សិនបាទប្រាក់រង្វាន់កំពុងតែទៅទឹករងចាំហើយបបេះបបេះហើយទាត់ជើងស្ដាំផុតទៅ បោះជង្គង់សងមកវិញពីសុកសែនលោកអាញាកដាលអូមកកដាលវិញកណ្ដាប់ដៃលោជាមួយនឹងជើងកណ្ដាប់ដៃទាត់ជើងក្រោមមួយទៀតថែមកណ្ដាប់ដៃស្ដាំពីសុកសែនដូរកណ្ដាប់ដៃឆ្វេងកណ្ដាប់ដៃឆ្វេងបន្តមកទៀតកណ្ដាប់ដៃស្ដាំមិនដល់ហត់បោះជើងឆ្វេងបាទបោះបាច់បាពុះមួយវិញទាត់ជើងស្ដាំកណ្ដាប់ដៃស្ដាំសុំថែមជើងឆ្វេងបោះជង្គង់ស្ដាំពីឈុតប្រាក់ការុញអាប់ទៅលោកអាញាកដាលនួនពធីបាទគាត់សិន បាទកណ្ដាប់ដៃដូចជាមួយនឹងតែជើងចូលមកអោបអោបអោបពវលលោកអញ្ញាកដាលគាត់ជាបន្តទៀតបាទឲ្យមកវាយកដាលចលោជើងទៀតបាទបោះជង្គង់ស្ដាំសងស្ដាំទៅវិញពីជុតប្រកាសបោះជង្គង់ឆ្វេងអាយយចូលជាបន្តទៀតបា ចប់ទឹកទី1 ទីមានជ័យទឹកទី1បីមិននេះរូបភាពយឺតៗបាទ ទាត់ជើងស្ដាំមួយពីសុកសែនទាត់ជើងស្ដាំមួយទៅទៀតត្រង់នេះអស់ចំហតែម្ដងបាទទាត់ថែមមួយទៀតគឺថាដោយគល់តែម្ដងបាទពេលនោះលោកកញ្ញាកដាក៏រាប់ដល់8ក៏អាចនឹងបន្តបន្តទៀតទាត់ជើងស្ដាំថែមកដាប់ដៃស្ដាំទាត់ក្រោមបន្តមកទៀត អ្នកឲ្យទឹកចេញក្រៅ ស្លាកសញ្ញាបង្ហាញទឹកទី2បងប្អូនឥឡូវនេះដល់ទឹកទី2ហើយពាក់កណ្ដាលផ្លូវសម្រាប់កីឡាករទាំងពីរដំណើរឈានទៅជាម្ចាស់ពាន Dragon គុនខ្មែរគូដណ្ដើមប្រាក់លៀនវគ្គផ្ដាច់ប្រត់ទឹកទី2 ទឹកទី2ជាបន្តទៀតទឹកទី2ផ្ដើមសบายជាមួយ Dragon ផ្ដើមសบายជាមួយនឹងគុណខ្មែរទឹកទី1អបៃមេនេះរាប់ម្ដងប៉ុន្តែឥឡូវនេះចង់ដឹងទឹកនេះអ្នកណារាប់អ្នកណាម្ដង ចូលមកក្តាប់ដៃស្ដាំថែមឆ្វេងមួយទៀតសកសែនក្តាប់ដៃឆ្វេងក្តាប់ដៃឆ្វេងទាត់ជើងស្ដាំគុនគុនសកក្តាប់ដៃស្ដាំទាត់ចៃវិញមួយទៀតចូលដូរដៃអើយចូលហើយអោបបោះជង្គង់អោបពវលលោកអញ្ញាកដាលនោះទីខាត់សិនខាត់សិនចូលជាបន្តទៀតឈុតប្រាក់កាឈុតប្រាក់កាក្តាប់ដៃស្ដាំឆ្វេង1 2ពីសុកសែន ចូលទៅដូរដៃគ្នាឆ្វេងមួយទាត់ជើងស្ដាំមួយទៀតបដូរហើយទាត់ជើងឆ្វេងសងជើងស្ដាំឈូតប្រាក់កាក់ទាត់ជើងក្រោមមួយចូលចូលជាបន្តកណ្ដាប់ដៃឆ្វេងពីសុកសែនកណ្ដាប់ដៃស្ដាំចូលចូលបន្តនៅតែចូលកណ្ដាប់ដៃកណ្ដាប់ដៃរៀងខ្លួន1 2 1 2បោះជង្គង់ស្ដាំសងគ្នាលោកអាយ៉ាកដាលបំបែកសិនទាត់ជើងស្ដាំមួយទាត់ជើងស្ដាំមួយពីសុកសែនសុកសែនចូលបន្តទាត់ក្រោមមួយទៀតពវល់ខ្លួនចូលទៅបោះជង្គង់ឆ្វេងសងស្ដាំថែមមួយទៀតបង្វិលកាច់បោកភីងតែម្ដងណែបោកភីងបន្ទាប់ពីបោកភីងបុកទាត់ជើងស្ដាំមួយមកទៀតដូរក្តាប់ដៃ1 2វាច់បាពួកបោះជង្គង់អស់ជំហរអស់ជំហរនឹងងើបមកបន្តទៀតពីជុតប្រាកាសុកសែនទាត់ជើងស្ដាំមួយអាយ៉ាយ៉ាងណាបន្តទៀតពាក់កណ្ដាលផ្លូវសម្រាប់កីឡាករទាំងពីរទឹកទី2អោបពវល់គ្នាបោះជង្គង់ឆ្វេងពីជុតប្រាកាលោកអាយ៉ាកណ្ដាលគូដៃໄວបន្តទៀតបន្តទៀតទឹកទី2នេះដូចចង់ញាប់ជាងទឹកទី1ទៅវិញទាត់ជើងស្ដាំបោះជើងឆ្វេងទៅវិញមិនដល់ចំណុចទេឆ្វេងមួយឆ្វេងមួយបញ្ចុះប្រាកាទាត់ជើងក្រោមម្ដងទាត់ជើងក្រោមទៀតអោបអោបអោបហើយរុញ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 ហាទឹកទី2សម្រាប់កីឡាករទី2ដូរក្តាប់ដៃម្ដងទាត់យើងណាបោះជង្គង់អោបអោបរុញរុញទៅគៀបសងវៀនលោកអាយ៉ាកដាលបំបែកសិនទឹកទី2ហើយបងប្អូនទាត់ជើងស្ដាំមួយទាត់ជើងស្ដាំបោះក្តាប់ដៃឆ្វេងបោះឆ្វេងក្តាប់ដៃឆ្វេងសងឆ្វេងទៅវិញបោះជង្គង់ស្ដាំលោកអាយ៉ាកដាលគាត់សិនហោអេអោបបលេងសិនដល់ក្មួយបាទអូដៃវាយជាបន្តទៀតចប់ទឹកទី2ស្រីនេះកញ្ញាប្រិយមិត្តទស្សនិកជនឥឡូវនេះបាទសូមបន្ទស្សនារូបភាពយឺតៗឲ្យមិញទឹកទី2ទាត់ជើងក្រោមទាត់ជើងមួយកណ្ដាប់ដៃឆ្វេងដូរស្មើចង្វាក់គ្នាទាត់ជើងក្រោមមួយទៅទៀតចំគល់ផ្លូវខាងក្រោយកាច់ផ្ដួលតែម្ដងកាច់ផ្ដួលបន្តមកទៀតទាត់ជើងក្រោមមួយទៅទៀតឲ្យចង់អស់ចំហមួយទៅទៀតធាក់ច្រត់ទល់មួយទៅវិញពីឈុតប្រាក់កាអ្នកទឹកចេញក្រៅទឹកទី3ទឹកទី3បង្ហាញស្លាកមកច្បាស់ហើយអញ្ចឹងអត់មានមកទឹកទៀតទេណាអត់មានមកទឹកទៀតទេ Dragon គុនខ្មែរគូដណ្ដើមប្រាក់លៀនវគ្គផ្ដាច់ប្រត់ទឹកទី3ដែលជាទឹកចុងក្រោយទឹកទី3ដែលជាទឹកចុងក្រោយអីយ៉ាចាំមិនចេះចូលមកទាត់ជើងមួយទៀតខ្ទាស់មួយជាប់កម្លាំងចិត្តនៅតែមានកីឡាករទី2កណ្ដាប់ដៃស្ដាំហក់បោះជង្គង់ស្ដាំមួយកណ្ដាប់ដៃស្ដាំមួយទៀតកណ្ដាប់ដៃស្ដាំពីសុកសែនសុកសែនសុកសែនចង់រឹបด้วยណាឈូតប្រាក់កាក់នៅតស៊ូបានទេធាក់ច្រត់មួយទៀតចូលទាត់ជើងក្រោមវិញម្ដងទាត់ជើងក្រោមហើយឈុតប្រាក់កាអេបន្តដល់ចូលវិញបោះកណ្ដាប់ដៃស្ដាំមកវិញកាប់កែងមួយអោបអោបលោកអាញាកដាលបំបែកសិនប្រកួតជាបន្តទៀតញាក់ដៃឆ្វេងមួយឈុតប្រាក់កាសេរីស្រង់កន្លែងណាកណ្ដាប់ដៃប៉ះជាមួយនឹងចន្ទុលមួយកាត់ចង្វាក់កណ្ដាប់ដៃឆ្វេងទាត់ជើងស្ដាំមួយមកទៀតធាក់ច្រត់ជើងឆ្វេងអូវល់មកជុំបន្តទៀតអូញាក់ញាក់មួយញាក់មួយចូលចលកស្ដាប់ដៃឆ្វេងមួយចូលមកអោបជាប់បោះជង្គង់លោកអាញាកដាលតកងអោបជាប់ទាំងពីរប្រកួតជាបន្តទៀតទឹកទី3សម្រាប់កីឡាករទី2ក្រហមជុតប្រាកាខៀវសុកសែនណែ កណ្ដាប់ដៃកណ្ដាប់ដៃពីសុកសែនបែកទឹកចាយចូលបន្តទៀតត្រូវយ៉ាងណាក៏នៅតែធ្វើចូលត្រូវតែចូលដូដូហើយដូហើយបោះជង្គង់ជង្គង់ស្ដាំស្ដាំសងស្ដាំមួយប្រទៀតមានតែមួយទឹកនឹងទៀតទេអត់មានទឹកទី4ទេអត់មានរបស់ទេចូលទៀតហើយចូលទៀតហើយឈុតប្រាក់កាចូលទៅបោះជង្គង់ស្ដាំសងវិញជង្គង់ស្ដាំដូរគ្នាដូរជង្គង់ឆ្វេងម្ដងពីឈុតប្រាក់កាលោកអ្នកកដាលបំបីសិនបំបីសិនបាទអឌីនបន្តទៀតញាក់ច្រកទល់មួយចង់ឲ្យចំហងឿបន្តទៀតអត់អីទេមិនអីសុកសែនសម្លឹងមើលសម្លឹងមើលគួរវាយកន្លែងណាទៀតបោះដៃឆ្វេងមួយគាត់ជើងស្ដាំចូលធាក់បន្តទៀតចូលមកនៅធាក់បន្តទប់ឈូតប្រាក់កាក់បន្តក្រាបដៃផុតទៅផុតទៅវិលមកជុំណាធាក់ច្រត់មួយមួយពីរគុំគៀបបែកក្តាប់ដៃដូរឆ្វេងវិញធាក់ច្រត់ទល់ក្តាប់ឆ្វេងឈុតប្រាក់កាក់ធាក់មួយពីរបីបោះជង្គង់ឆ្វេងបោះជង្គង់ស្ដាំជង្គង់មួយទៀតចំដៃអាញាកដាលបាត់ទៅហើយណាអូបន្តទៀតសល់ប្រហែលនាទីចុងក្រោយប្រហែលវិនាទីប្រហែលវិនាទីចុងក្រោយសុទ្ធនេះក៏យ៉ាងណាមួយអូអូមួយទៀតដៃដៃឆ្វេងដូរដៃឆ្វេងអស់កម្លាំងវិលមិនអីទេ ចប់ទឹកទី 3សុំសម្លេងមួយទៀតមកអូយបងប្អូនកម្លាំងចិត្តរបស់កីឡាករគឺថាអស់ពីចិត្តពីថ្លើមហើយសម្រាប់គូនេះ បាទ អស់ពីចិត្តពីថ្លើមហើយ និយាយទៅស៊ូដូចគ្នា ទាំងឈុតប្រាកាជាមួយនឹងសុកសែន បាទហើយយ៉ាងណាណអ្នកណាទៅណជាអ្នកម្ចាស់ពៀន មាន បាទគៀកមែនតើហើយបាទនៃរូបភាពយឺតៗបងប្អូនណាទាត់ជើងស្ដាំមួយទាត់ជើងស្ដាំបោះជើងស្ដាំកថថែមទៀតបោះកដាប់ដៃឈុតប្រាក់កាក់ឲ្យចូលទៅជង្គង់ហោះតែម្ដងហោះបានខ្ពស់ណាស់ទឹកទី2ទៅហើយបាទចូលកដាប់ដៃថែមទៀតបោះជើងឆ្វេងវិញសងកដាប់ដៃស្ដាំត្រង់នេះទាត់ជើងក្រោមមួយទៀតពីសុកសែន ធាក់ច្រត់ទល់មួយកណ្ដាប់ដៃស្ដាំមួយទៀតដូរកណ្ដាប់ដៃគ្នាមួយឆ្វេងត្រង់នេះបាទ បាទនិ ណា យាយទៅសុកសែននេះបាទលេងសិតតែក្បាច់ពិសេសជង្គង់ហោះអូបាទ ណាតែតែណែឈុតប្រាក់ក៏អត់ថយទេណាមិន បាទអត់ទេបាទអត់ទេ ណូមិនថយទេអរគុណឥឡូវនេះជាបន្តទៅនេះខ្ញុំបាទក៏សូមប្រកួតទូនាទីជូនទៅកាន់គណៈកម្មការរៀបចំការប្រកួតបណ្ដាគុណខ្មែរប្រកាសលទ្ធផលជាផ្លូវការ ជ័យជំនះបានទៅលើបង្គោលខៀវឈ្នះបង្គោលក្រហមដោយពិន្ទុ អបអរសាទរ